អេលបង អញចូលព្រែកបាត់ មិនបានគួយមាត់ដាក់គេអញ្ចឹងជីស្រួលពួលមើល អីឈ្លបងឲ្យខ្លាចស្អីលបងអើយ បាទប្រាំងបាទប្រាំងប្រាប់ថាម៉ូតូអត់ប្រាំងទេអាថាម៉ូតូអត់ប្រាំងទេអត់ដាក់ជឿអញទេឃើញតែគាត់អាម៉ូតូវាគ្មានប្រាំងទៀតហ្នឹងអាម៉ូតូហ្នឹងហើយអានោះជីជីឯងប្រាឯងតោះអស់ប្រាំងអាលីងអញហើយ អេលបង អញចូលព្រែកបាត់ ចំលបងពេលលបងឯងលេងតាក់ឆ្កែឈួតឈួតតែនឹងផ្ញើងាប់រឿងអត់ អីលបងឲ្យលបងឯងព្រលឹងក៏តិចម្ល៉េះលបងហើយបើមានបញ្ហាអីទប់ទល់ស្ថានភាពមិនបានបើព្រលឹងតិចចឹង អញហើយអញនៅនៅមានពាក្យមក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 ស្ដីឲ្យអញទៀតទៅលបងឯងចាក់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 សួរលបងឯងមកលបងភ័យអត់ បងខឹងមែនតើតើឥឡូវឥឡូវខ្ញុំសុំទោសទៅឥឡូវលបងឯងបើកកើតអត់ពេលពេលភ័យជាបើកកើតអត់បើកើតបើថាបើកើតទេតើខ្ញុំជូនលបងឯងទៅផ្ទះ បើបើកើតទេបើរឿងញ័រជើងបើកើតទេទៀត អញ្ចឹងឥឡូវចាចាខ្ញុំបើកចឹងខ្ញុំបើកជូនលបងឯងបណ្ដោយចឹង ទីទីលបងមកម៉ូតូខ្ញុំគ្មានប្រាំងទេណាលបងលបងឯងមរងជីតាប់មួយលេខហ្នឹងចៃដាក់ដល់4លេខមើល ខ្ញុំដាក់លេខអត់ទៅទេលបងនេះខ្ញុំពុកបុកលេខទៅនេះ អញ្ចឹងអញចង់ឲ្យជីជាមួយហ្នឹង វាដាក់ទៅអត់ទៅដល់តែលបង ជី ជូន ស្រួលមើលអញមិនបានគួយមាត់ដាក់គេអញ្ចឹងជីស្រួលពួលមើល អីឈ្លបងឯងខ្លាចស្អី អញតអត់ជីនាំរឿងចឹងណា ខ្លាចស្អីយកខ្លួនឲ្យខ្លា អញ ចអី ជីឲ្យស្រួលពួលមើលជីជីជីស្រួលពួលកូនក្មេងជេឥឡូវ មានអានេះឈួតទេចាស់ហាក់មានទៅវត្តទៅវាមកធ្វើចរក ធ្វើអញអត់បានឡើយ បាច់ខ្វល់ទេ ក្មេងជេឥឡូវហើយក្មេងជេឥឡូវហើយ អត់តែខ្លាចចឹងអាជិះជាមួយខ្ញុំខ្លាចអាណាមួយនេះសឹកក្មេងហ្នឹងឯងសឹកក្មេងហ្នឹងអត់បាច់បាច់ភ័យសឹកក្មេងហ្នឹងឯង អញ អញអញ ចែម្ដងមើលអាតាម្នាក់ឈួតទេចាស់ឲ្យប្រភ្លើងគ្មាននឹងខ្យល់មកធ្វើចរកចាស់ហាក់មានទៅវត្តទៅវាអីអាសឯកណាគាត់ទៅយកឡើង8 9 10មកធ្វើញ៉ាយទៅ អា ស្ទៀវ ធ្វើនេះឯងនឹងក្មេងស្ទៀវមិនអញចឹងអញអើយ ចោលមិនដឹងចាស់ឡើយអញ គឺគឺជេអត់គឺគឺជេអត់ អត់តែលបងឯងលបងខ្លាចស្អីខ្ញុំសួរលបងឯងខ្លាចស្អី ខ្លាចឥឡូវមើលមើលក្មេងជេអញអញតជិះជាមួយហ្នឹង អាវាជេររឿងរបស់វាទៅហើយលបងឯងលាក់ខ្លួនស្អី បើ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 លបាយគុំគុំគុំបួយមាត់អាគេស្មានស្មានគេជេអីឥឡូវចុះចុះចុចចុចលើជិះមកអញចេះអញជិះហើយបាន មិនលឺធ្លាប់រាប់អានគ្នាទៅវត្តទៅវាមួយគ្នាគាត់តែរឿងប៉ុណ្ណេះតែឥឡូវខ្ញុំឈប់ជាមួយមាត់លាក់គេក៏អត់ទេ ទាំងអស់មកអញជិះជិះឲ្យជ្រួលបួលទៅលបាយជិះជ្រួលបួល លបងឯងខ្លាចណាជួយជួយ វាមិនខ្លាចគេទេតែកុំឲ្យក្មេងវាមើលងាយ បងឯងដល់ខ្ញុំមានបងថតទេ អញអត់បានហើយអញចុះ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 អញជិះញ៉ាំបាន ខ្ញុំជប់ជាមួយមកខ្ញុំបើកថប់ណាទេ អត់ប្រចឹងណាអាជិះជិះអត់ ទេលបងឯងខ្លាចគេជ្រុលជួយទីប្រាំមកជាប់ប្រាំមកទេ មកធូមើល ណោះខ្ញុំខ្ញុំយល់ខ្ញុំយល់ អញជិះតិចតិចជិះតិចតិចជិះឲ្យឆ្លូតអញចង់អានាំរឿងអាមុននាំរឿងដាក់អញសាយ អើយម៉ូម៉ៅកតាពីរនាក់ហ្នឹងហ្ម អញ ងណា ទៅជួបលក្រអត់មានរួចខ្លួននេះអញបងអើយមានអីញ៉ាំខ្លះ អូនពួកឯងមកព្រឹកពេកអត់មានអីញ៉ាំទេ អូយចាប់បាត់ហើយពួកខ្ញុំពងឃ្លានហងវាយអត់មានអីចឹងចាប់បាត់ហើយ អូនអត់ចាប់ទេចាំបងយករបស់ឆ្ងាញ់ផ្ទាល់ខ្លួនបងឲ្យអូនឯងញ៉ាំលេងលេងសិនមក ជុំវិញសិលរបស់ញ៉ាំផ្ទាល់ខ្លួនទៀតណា ណែអូនញ៉ាំនំសូវីអូលេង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 សិនណា មើលសាកមួយមើល នំសូវីអូនេះឆ្ងាញ់ម៉េះបងឯងទិញណាវិញ បងមានទិញណាបងអ្នកលក់ដែរតាហើយមិនមែនមានតែកន្លែងបងលក់ទេចាប់ខួយគេផ្សេងផ្សេងក៏មានលក់ដែរសារទំនើបក៏គេមានលក់និយាយទៅ25ខេត្តក្រុងគេមានទាំងអស់ហើយនឹងដៃអូនឯងញ៉ាំណានឹងរសជាតិសូកូឡានេះបើអាសនេះវារសជាតិវ៉ានីឡានេះហើយអាផ្កាឈុកខ្ជូតខ្ជូតនេះអានេះរសជាតិស្ទ្រូប៊េរី ខ្ញុំស្មានតែនំសូវីអូនឹងលើលុកនឹងមានតែមួយថ្ងៃមួយទេបងនិយាយចឹងឆ្ងាញ់ចឹងមកកចាប់ហ្មងបង អូនតម្លៃគួរសមមកកញ្ចប់តែ500ទេតែឥឡូវអូនឯងអង្គុយញ៉ាំលេងលេងណាកន្លះម៉ោងទៀតមានរបស់ញ៉ាំហើយ ជួយស្នាឡទេណា តិចតិចម៉ូតូអត់មានប្រាំងទេបង ប្រាំងលបងអើយ បាទប្រាំងបាទប្រាំងប្រាប់ថាម៉ូតូអត់ប្រាំងទេអាថាម៉ូ មកមិនផ្លាញតែអញទេងំរឿងចុយហ៎ អញជួទៅទៅជួយទៅស្ដាំអត់ប្រាប់ទេអញអញសួរទៅទៅណាជួយស្ដាំជួយស្ដាំអត់ប្រាប់អញអត់ប្រាប់នោះចុះអញអញទុកណាអញអញទៅទេហ่ะ អញទេទេអត់ប្រាតាមកអត់ប្រាមកអត់ប្រាអត់ជឿអញទេជិះមកអត់មានបានជួយអីអញមកផ្លាញអញជួបលើកណាក៏មិនដែរចេះនេះទេអញសើយរហូត គ្រាន់តែមើលមាត់ទៅក៏ដឹងថានំឆ្ងាញ់ខ្លាំងប៉ុណ្ណាដែរសួស្តីបងប្អូនទាំងគ្នាឥឡូវខ្ញុំសូមណែនាំបងប្អូនទាំងគ្នាឲ្យបានស្គាល់ជាមួយនឹងនំកាក់សូវីអូនិយាយពីថានំផុនយើងគឺស្រួយឆ្ងាញ់ខ្លាំងមែនតើហ្មងហើយរសជាតិវិញគឺខ្ជិលនិយាយអឺនំសូវីអូគឺមានរហូតដល់2រសជាតិមានទាំងសូកូឡាក៏ដូចជាវ៉ានីឡាហើយពីររសជាតិនេះគឺថាឆ្ងាញ់ដូចគ្នាអ្វីដែលសំខាន់ណាគឺតម្លៃសមរម្យមែនតើបងប្អូនទាំងគ្នាមកកញ្ចប់ត្រឹមតែ500ទេបងប្អូនអាចរកទិញបានគ្រប់បណ្ដាខេត្តរបស់យើងគឺមានរហូតដល់25ខេត្តក្រុង មិនថាម៉ាតមិនថាចាប់រួយមិនថាតាមផ្សារទំនើបគឺមានទាំងអស់អញ្ចឹងសម្រាប់បងប្អូនដែលគាត់អឺចាប់អារម្មណ៍ចង់យកទៅលក់តបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទ015 660ហើយនិង93ដើម